ជំងឺគ្រុនឈាមកើតឡើងដោយសារមូសខ្លាខាំដែលធ្វើឲ្យជំងឺមានសភាពធ្ងន់ធ្ងរហើយអាចបណ្ដាលឲ្យស្លាប់បាន ឯងណា ពីគេ កូនក្តៅខ្លួនខ្លាំងណាស់នេះ អត់ខ្លួនអឺតើកូនទៅប៉ាត់កូនទៅប៉ាត់យកកូនទៅប៉ាត់ឡាត់ នេះសំណាងហើយដែលអ្នកទាំងពីរបានយកកូនមកមន្ទីរពេទ្យទាន់ពេលវេលា ចៅចៅទាំងអស់គ្នាកុំព្រួយចាំតាប្រាប់បាលីដើម្បីការពារកុំឲ្យកើតជំងឺគ្រុនឈាមមានដង្កូវទឹកគ្មានមុខខ្លាគ្មានគ្រុនឈាមតែបើសូត្រចាំហើយកុំភ្លេចអនុវត្តផងទើបវាមានប្រសិទ្ធភាពណាចៅណាពីព្រោះវាជាកតបកិច្ចរបស់យើងគ្រប់គ្រប់គ្នា មើលពេលសាក់តកៅតាំង លាងចោលទៅ អូយឯងណាជើលៀងអាតកៅគោពៀងចុះ បើខ្ជិលលាងដាក់ត្រី7ពណ៌ឲ្យស៊ីទៅ ក្នុងកឡនោះក៏មានតកៅទឹកដែរ កាប់វាចោលទៅកុំបបាក់ពេកហើយមើលប្រមោតបកកង់តបកកង់ឡានតិចអីហ្នឹងណាកត់ចោលផង កុំល្ងងពេកណែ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 អានេះកាប់វាទេមានដាក់ទឹកអីហាលស្ងួតទុកគាត់ដាំបាយដែរអានេះវាយចេញជាអេតចាយមកនេះកង់ឡាននេះចាំបាច់អីវាទំនាមទេចាក់តែខ្សាច់លុបទៅវាបានអីដាក់ទឹកទៀតនេះ